ให้เราในต่างออกนี้อย่าลืมมาอัปเดตเกิดใน energy บอลในต่างออกนี้นะตาเลยในต่างออกนี้มีทำโปรไว้ใครนั่งไงในต่างออกนี้กูตัดดังไปโครนไอจังนะนั่งไงให้ในต่างออกนี้พอดกรรมหนึ่งโอเคสปริตสมบัติบางแห่งนะตามินซาไว้เอาไฟน้ำดังอัปเดตปีทำโปรปัจจุบันบอกก่อนเกิดใน energy บอกก่อนนะแต่ต้องจมูกมุดหนึ่งร้อนบอกก่อนสมบัติบางแห่งเนี่ยตัวอักเนี่ยสลายเชียงมุนเนี่ยสบายจัดเชียงมุนนะมีการโจรวมพาทีจมูกมัดแพะไอจังเตอร์หรือก็จังตะแขวจุบเลียงดากำซานจังนะนั่งไงจุบจุ่มหนึ่งเชิญในทีมจมชนนะนั่งไงตกสอบปีมุนนั่งคือกระหล่องผัดบัดไอ้ให้ปัจจุบันนั่งไงมีมันหนึ่งโจมมาสลายเนี่ยตัวอักเนี่ยเชิญไหนนะนักน้องนี่นักน้องนั่งไงนั่งมันกูเปร่งโอเคนั่งไงmình được sờ lạnh được cất nè tầng ngọc này nữa đằng này cái này đây cái chuyện mà được ngồi đây smart thoáng đằng này mình chụp sẵn đọc bên này trong bộ mình được tu tư chẳng á được không đấy hay còn mình cạp nhạc đằng luôn cho mình được chặt nhín hay có chuyện mình được ngồi đây thua ca cất lăng thay thua ấy muối cất bị phỉ ở bàn cho đời cho đẹp chưa muốn hơi nâng chưa chạy từ lời chặt nhín phở cổ của mà chọn trường bài đấu hơi đằng này mà này là mày đến chỉ vật bị muốn này thôi này tao này chụp rừng tụi bà nó này tao này ban đến số bị biến á lời nó này tao này ban trả đằng ấy đằng này đây là mày đến là ban hiện job á nè đằng này chẳng chỉ vật từ mục tiêu miền đại hiệp sắp phải đi đây nè đằng này nè ban này thay tự tương cho mỗi nâng podcast mới này tao này podcast trả hay nè cứ tụi bạn tại podcast bọn lỏ đằng này podcast mới rừng đại mình lỏ nó cứ có lòng phát tới nèสำหรับเนี่ยในเคยซากไงนี่คือจังนะจองแจงจังให้ก็มีการหยัดดังโครนจัดนี้ในมวยติดนั่งไงในดอกนี้ก็จีมันดึงมวยได้choจัดใจมันเลยก็ได้สลายแต่มันดึงตู้เตอร์นะนั่งไงคุยนอกครับคือมันดึงได้มีใบดงสะอาดใบดงหมอสดให้แต่มีจัดบนจัดเปรี้ยช่วยใจมันเลยแต่เนี่ยไตจังนะนั่งไงมันทำมันดึงสับเตนั่งไงให้ปัจจุบันก็ energy บนเนี่ยตอนนี้คือสบายดีเลยเหมือนกันนะนั่งไงสลายหนึ่งชีวิตปัจจุบันให้เนี่ยตอนนี้มาจนวันไหนหนึ่งเอาคนจักรวาลนะไว้ได้ครูนายตัวบ้านเลยนั่งโดยจีสมัติเพียบจะเนี่ยยังจังนะนั่งไงให้มวยติดเบอร์สันจีเนี่ยทั่วกาวิ่งหนึ่งมีนกีฬาสาวเชิญให้โปรโมทลาหนำไหนจังเตอร์ให้บอโรซีวิ่งคือหนึ่งมีนพยูความตรอจานนะนั่งแต่จนความตรอจานหมดบอโรซีในจุดร้านให้บอกจีบุกโกลขนมโซเชียลมีเดียในสังคมวิ่งคือหนึ่งตัวบ้านการความตรอหนึ่งแฟนเชิญได้หนึ่งไงให้แต่ข้างในหมกเตอร์หมกระบอกหรือกางอย่างเนี้ยออกเนี่ยทเวอร์นั่งอ่ะหนึ่งเอาพอเนี่ยออกเนี่ยบ้านเชิญเหมือนกันนะหนึ่งไงคือจุดโนการล้างให้สบายดีเลยเป็นจัดหนึ่งชีวิตกลุ่นไอเชิญซึ่งขณะนี้คือได้ตอนนี้สบายดีเลยพอดกำจะให้ตัวมันแต่เรื่องล้อชมมานะนั่งไงวันในทับปรังปลายเตอคือเอาลุยกะบานเชิญนะโรบันลุยกะซองลุยกะบานเชิญพวกไอออกภายในข้อวิจัยต้องจมูกหนึ่งลุยกะหรือก็มีมันหนึ่งจ้องโจมาสหกาดอลุยกะหนาวจังนะนั่งไงหรือบัสซันจีเนี่ยตอนนี้ตึงโอ้หมาแทบอะไรหนึ่งมีจุดโนเหตุการณ์ถอดได้นะของนี้นะนั่งไงมีมันđược châu mà chui đòi mình bạch không chẳng á mình này thầm miến á nâng ngày trong mà giặc cao xí rồi có nâng ngày đó có đồ nói lời cả chẳng tới ok tranh màn trên á xong mở bát kép ok không bên này chỉ lỡ bàn tay ok nó có nông lý khơi là nâng ngày nhặt ọc đi chim mình được đẹp ai nâng cho nãy bê vì liệp to luôn chờn rồi mẹ luôn ấy hay cho chất nơ mẹ ai lăng thay rồi mà thị đôi mà được tăng sơ chẳng á là ngày chất ngọc ngặt hay cực lăng thay vì cha là lương cả lòng máu hay có ban cắt bắt đạch mà nửa đại mình lỏ rồi cả với cho miền nước tranh bị cho bọn đọc này nè đọc này cho mình được ngồi đài lớn nó cứ chụp từ một trên này thấy để là để mình lỏ đi đang ốp sạc sầm đọc càng nghĩ là đọc này nó cắt đạch chẳng á là ngày hayก็ไล่สอกสาวได้หมดเลยนะนั่งไงให้มีมันดูโจมสลายหยัดออกนี่เชิญเหมือนกันแต่หยัดออกนี่ตอนเจอเราให้หยัดออกนี่ระเบียบด้วยจังเริ่มไหนสอบสัตว์สันจังนะขลายจะหรือคอยจังนะหรือก็อัดจังมีนกน้องแต่ตนองได้โดยระเบียบ
ធុញថប់នឹងក្នុងពីមុនទៅក៏ចង់នៅសប្បាយរីករាយជាមួយនឹងជីវិត single ណាហើយបច្ចុប្បន្នអ្នកនរគ្នាគឺមានជីវិតមួយដែលផ្លាស់ប្ដូរមែនតើនេះដូចដែល Rebirth អញ្ចឹងណាដូចមនុស្សស្លាប់ហើយកើតឡើងវិញអញ្ចឹងណាគឺមានថ្ងៃរះស្អែកជាថ្មីហើយក៏កំពុងតែឆ្ពោះទៅមុខចំណិចណាហ្នឹងហើយដើរចេញពីរឿងមិនល្អឆ្ពោះទៅមុខចំណិចហើយអ្វីដែលអ្នកនរគ្នាបាន manifest បានដល់ព្រះហ្នឹងកំពុងតែទទួលបានផលហើយហ្នឹងហើយបន្តិចម្ដងណាហ្នឹងហើយហើយសប្បាយរីករាយមែនតើហើយមានអារម្មណ៍ថាមាន confidence នៅក្នុងខ្លួនឯងទំនុកចិត្តណាចំណេះជំនាញហ្នឹងធ្វើឲ្យអ្នកនរគ្នាសប្បាយរីករាយណាថ្ងៃក្រោយទៅរលុយកាក់បានច្រើនមែនតើបច្ចុប្បន្នក៏បានដែរហ្នឹងហើយកាន់តែរកកាន់តែបានហើយថ្ងៃអនាគតគឺថាបានផ្លែផ្កាច្រើនមែនតើណា Pinnacle សម្រាប់បានកើតមួយទៀតហ្នឹងហើយនេះគឺជាអតីតកាលអ្នកនរគ្នាពីមុនតែបច្ចុប្បន្នអ្នកនរគ្នាមានភាពសប្បាយរីករាយច្រើនមែនតើនេះ Pinnacle គឺអត់ខ្វះខាតទេណាហ្នឹងហើយសប្បាយចិត្តនឹងជីវិតបច្ចុប្បន្នចឹង energy របស់អ្នកនរគ្នាគឺ happy មែនតើហើយស្រឡាញ់ខ្លួនឯងច្រើនមែនតើណាអ្នកនរគ្នាមួយចំនួនអាចនឹងកែប្រែខ្លួនឯងនៅក្នុងពេលបច្ចុប្បន្នមិនន័យថាតកតងជាមួយសុខភាពគ្រប់សម្រស់ហ្នឹងហ្នឹងហើយកែច្នៃខ្លួនឯងដូចគេហៅថាពេជ្រកំពុងច្នៃហើយនឹងមួយទៀតបានច្នៃហើយអញ្ចឹងណាហើយអ្នកនរគ្នាក៏អរគុណអតីតកាលជួចចត់ដែលឲ្យអ្នកនរគ្នាបានក្លាយទៅជាមនុស្សមួយដែលរឹងមាំខ្លាំងពូកែនេះពេលបច្ចុប្បន្នហ្នឹងហើយឃើញតែអស់ហើយអរគុណអ្នកនរគ្នាដែលតែងតែគ្រប់គ្រង admin មិនថាជាការ support social media ឬក៏ការបើក cafe admin ហើយនឹងគ្រប់គ្រង page online បងស្រីបើ admin ទេវាស្ដាប់ online shop ណាហើយមួយទៀតនឹងឯងអធិស្ឋានអរគុណ fan ដែលគាត់តែងតែរងចាំហើយអ្នកខ្លះគាត់ថាអញ្ចឹងធ្លាប់មើលមួយ admin ហើយគាត់អត់ចង់មើលមួយអ្នកផ្សេងទេសម្រាប់វាថារត់ចឹងគាត់ទុកចិត្តចាំអ្នកខ្លះគាត់ថាអត់អីឲ្យទៅតនេអាចមើលពេលណាក៏ពេលហ្នឹងទៅហើយមួយទៀតគាត់ថាមើលមួយគេអត់ច្បាស់មើលដូចមើលមួយ admin ទេអ្នកខ្លះចាំ admin យូរពេកទៅមើលមួយគេហើយនៅតែចាំមើលមួយ admin ទៀត admin ពិតជាអរគុណមែនតើដោយសារកន្លងមក admin នឹងឯងមានចរិតខ្វះខាតដែរគឺអត់អាចវាថាតបភ្ញៀវតាន់ពេលវេលាអញ្ចឹងណាហើយក៏អរគុណសម្រាប់សំណានចិត្តដែលតែងតែគោរពនិងស្រឡាញ់ឲ្យតម្លៃ admin មានតែពាក្យថាអរគុណ fan ទាំងអស់គ្នាណាហើយជូនពរ fan ទាំងអស់គ្នាជួបតែសំណាងល្អហើយនឹងទទួលទានមានបានអញ្ចឹងណារិស័យហេងកាកបហើយសម្រាប់អ្នកដែលឃើញសារនេះចង់ប្រាប់ថាអ្នកទាំងអស់គ្នាផុតកម្មចាស់ហើយណាគឺជីវិតនឹងទទួលបានតែភាពមានបានសុខស្ដំនិងសប្បាយរីករាយនៅក្នុងផ្លូវចិត្តហើយបន្តធ្វើបុណ្យពិធីលៀងកម្មចាញ់ណាចូលទៅមើល YouTube ដែល admin ផុសទៅពិធីលៀងកម្មនឹងដោយសារថ្ងៃមុន admin ផុសដាក់ caption នៅក្នុង TikTok ដាក់លៀងកម្មនោះអត់បានដកឃ្លាអញ្ចឹងទៅក៏ផុសពីរដងលុបទៅក៏ admin អត់បានផុសនៅក្នុង TikTok អញ្ចឹងណាតែអាចចូលទៅមើលនៅក្នុង YouTube P ថារត់222បានតាក់ទងជាមួយនឹងពិធីលៀងកម្មធ្វើរហូតដល់អ្នកនរគ្នាមានជីវិតប្រែប្រួលចាំឈប់ណាហ្នឹងហើយអរគុណជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ